მე រៀនទី173ឆ្អឹងដ៏ស្ងួតហួតហែងផ្នែកខនីតិធនៈសិក្សាព្រះកម្ពីប្រចាំថ្ងៃសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមជួលរួមធ្វើដំណើរពីនិតមើលព្រះកម្ពីជាមួយនឹងយើងខ្ញុំកម្មវិធីនេះជាចំណុចយ៉ាងសំខាន់ក្នុងការសិក្សាព្រះកម្ពី ហើយជាចំឡ ாய் ទៅនឹងសេចក្តីត្រូវការជាចាំបាច់សម្រាប់រេរីករបស់ព្រះនៅក្នុងប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅលោកអ្នកកំពុងបន្តមេរៀនទី70ដែលនិយាយអំពីឆ្អឹងដ៏ស្ងួតហួតហែងគូលបំណងនៃការពិនិត្យមើលព្រះកម្ពីនេះមិនត្រឹមតែផ្ដល់ឲ្យលោកអ្នកនឹងការណែនាំអំពីព្រះកម្ពីប៉ុណ្ណោះទេតែថែមទាំងជួយលោកអ្នកឲ្យរៀនពីរបៀបអនុវត្តទៅក្នុងជីវិតរបស់លោកអ្នកផងដែរ វៈមុនយើងបានពិចារណាអំពីរាជកានៃសេចក្តីទំនាយរបស់ព្រះការីដ៏ចំលែកអស្ចារដែលលោកត្រូវបានជំរញចិត្តឲ្យថ្លែងប្រៀបបន្ទូលទៅកັນក្រុមជំនុំនៃមនុស្សដែលស្លាប់ដោយជាឆ្កឹងដោយស្ងួតហួតហែងនៅក្នុងរឿងនេះយើងបន្តពិចារណាពីចុងមេរៀនមុនអំពីគុណសម្បត្តិដ៏ចាំបាច់សម្រាប់កិច្ចការគ្រិស្តបរិស័ទដែលមានជោគជ័យគឺសេចក្តីអតិថិដ្ឋាននិងការអธิบายព្រះបន្ទូលអេសាគីលប្រាប់យើងម្ដងហើយម្ដងទៀតថា ព្រះហោសរបស់ព្រះម្ចាស់ស្ថិតលើខ្ញុំដើម្បីតាំងខ្ញុំហើយព្រះវិញ្ញាណរបស់ព្រះម្ចាស់ស្ថិតលើខ្ញុំដើម្បីជួយខ្ញុំអេសេគីលជៀបថាព្រះជាម្ចាស់បានតាំងលោកឲ្យថ្លែងព្រះបន្ទូលនៅកន្លែងដែលលោកកំពុងអធិប្បាយអេសេគីលជៀបថាព្រះវិញ្ញាណព្រះម្ចាស់គង់ក្នុងលោកលើកលោកឡើងឆាក់ប្រែងតាំងលោកជួយលោកនៅឲ្យដែលលោកត្រូវការដើម្បីបង្កើតផលនៅក្នុងការជំរុញចិត្តប្រកាសដំណឹងល្អ ហើយឃើញមនុស្សផ្លាស់ប្រែចិត្តលោកអ្នកឃើញការពន្យល់ណីពីរយ៉ាងពីពន្ធកិច្ចនៃព្រះបន្ទូលរបស់ព្រះទៅកាន់មនុស្សបាត់បង់អាវុធខាងវិញ្ញាណនៃការអធិដ្ឋាននឹងព្រះបន្ទូលរបស់ព្រះជួយសង្គ្រោះមនុស្សបាត់បង់ពីអំពើបាបរបស់គេហើយធ្វើឲ្យគេคลายជាផ្នែកនៃក្រុមជំនុំលោកអ្នកឃើញបੰดំដ៏មានចេស្តានៃព្រះបន្ទូលរបស់ព្រះហើយនឹងសេចក្តីអធិដ្ឋាននៅក្នុងពិសកកម្មដែលបានប្រទៀនដល់អេសាគីលថាចូលថ្លែងព្រះបន្ទូលប្រាប់ជាអង្គទាំងនោះ ជួទ្លែងប្រៀបបន្ទូលប្រាប់ឲ្យមានដង្ហើមរស់ឡើងលោកអ្នកមិនចាំបាច់ធ្វើជាគ្រូអធិបាយដើម្បីប្រកាសតំណែងល្អទៅកាន់មនុស្សឯទៀតនោះទេក្នុងការចាយចាយតំណែងល្អជាមួយអ្នកដតេីលោកអ្នកក្រន្តតែជឿថាព្រះវិញ្ញាណរបស់ព្រះនឹងចាក់ប្រេងតាំងព្រះបន្ទូលរបស់ព្រះពេលលោកអ្នកចាយចាយព្រះបន្ទូលរបស់ព្រះអង្គគេនិយាយថាអ្នកប្រកាសតំណែងល្អគឺជាអ្នកសុំទានម្នាក់ដែលកំពុងប្រាប់អ្នកសុំទានម្នាក់ទៀតពីគន្លែងដែលរកអាហារបានប្រសិនបើលោកអ្នក ជាម្នាក់ក្នុងចំណោមម្នាក់សំទៀននោះដែលកំពុងប្រាប់អ្នកសំទៀនម្នាក់ទៀតពីកន្លែងដែលមានអាហារនោះនិយាយជាលក្ខណៈវិញ្ញាណលោកអ្នកត្រូវតែយល់អំពីចេស្តានៃបណ្ឌមសេចក្តីអតិថិថានោះហើយនឹងការចែកចាយប្រៀបបន្ទូលរបស់ព្រះនៅក្នុងចម្ពុះដំបងនៃការកម្ពីកិច្ចការយើងឃើញថាពួកសិស្សរបស់ព្រះអង្គបានរស់នៅជាមួយគ្នានៅក្នុងសហគមខាងវិញ្ញាណដ៏ធំមួយគេបានចែកចាយទ្រព្យសម្បត្តិរបស់គេ នឹងបានបរិភោគអាហារជាមួយគ្នាគេបានរស់នៅក្នុងសង្គមបរិសុទ្ធមួយដោយពួកសវៈអស់ពីលក្នុងការបម្រើតុកអាហារពួកសវៈបាន clientWidth ចេញពីការអតិថាននិងការចែកផ្សាយព្រះបន្ទូលដោយហេតុនោះពួកសវៈបានជ្រឹះរឹះអ្នកជំនួយជាលើកដំបូងហើយនិយាយទៅកាន់ពួកគេថាអ្នកមើលខុសត្រូវកិច្ចការនេះយើងនឹងដកខ្លួនទៅអតិថានហើយនឹងបម្រើព្រះបន្ទូលព្រះជាម្ចាស់បានប្រទៀនពោយ៉ាងអស្ចារដល់ការសម្ដែងចិត្តរបស់ពួកគេ ពេលដែលពួកសវៈបានអធិដ្ឋាននិងអธิบายព្រះបន្ទូលរបស់ព្រះនេះគឺជាបੰដំដ៏មានចេស្តាដដដែលដែលអេសីគីលបានប្រើនៅក្នុងបុណ្យកិច្ចរបស់លោកបើក្រွន្តតែការប្រកាសព្រះបន្ទូលយើងក្រွន្តតែជួនដំណឹងប៉ុណ្ណោះប៉ុន្តែគ្មានអ្វីកាត់ឡើងពិតប្រកបទៅដល់អ្នកស្ដាប់នោះទេប៉ុន្តែប្រសិនបើការអธิบายរបស់យើងបន្ទាប់ពីមានសេចក្តីអធិដ្ឋានជាមួយនោះការបំរើព្រះបន្ទូលនឹងបានទទួលលទ្ធផលសវៈពលប្រាប់យើងថា ដែល ਲੋ កបានធ្វើដំណើរទៅកាន់ក្រុងកូរិនថូសលោកបានប្រកាសយ៉ាងសំញអំពីព្រះយេស៊ូគ្រីស្ទថាព្រះយេស៊ូគ្រីស្ទបានសូកត់សម្រាប់អំពើបាបរបស់យើងព្រះយេស៊ូបានរស់ពីសូកត់សម្រាប់អំពើបាបរបស់យើងនៅក្នុងក្រុងអថែនលោកប៉ូលបានព្យាយាមធ្វើឲ្យដំណឹងល្អទៅជាដំណោះស្រាយខាងសតិបញ្ញាលោកបានប្រោតពៀកបញ្ចុះបញ្ចោលទាញប្រាជ្ញារបស់មនុស្សលោកបានដកស្រង់សម្ដីរបស់កະវីនិងទេសនាវិទូរបស់ពួកគេ តែនៅអាថែនលោកមិនបានទទួលផលច្រើនទេលោកបូលបានធ្វើដំណើរតពីក្រុងអាថែនទៅក្រុងក្រែនថូសហើយប្រាប់អ្នកក្រុងក្រែនថូថាបងប្អូនអើយពេលខ្ញុំបានមកឯអ្នករូលគ្នាខ្ញុំបានបដិញ្ញាជិតថានឹងមាននីយអ្វីនៅក្នុងបងប្អូនក្រៅអំពីព្រះយេស៊ូគ្រីស្ទដែលត្រូវគេឆ្កាងនោះទេខ្ញុំបានប្រកាសយ៉ាងសំញនៅហេតុការទាំងពីរនោះអំពីព្រះយេស៊ូហើយបន្ទាប់មកខ្ញុំបានឃើញការសម្ដែងរបស់ព្រះវិញ្ញាណនិងព្រះជេស្តានៃព្រះជាប្រកបមែន ពេលបងប្អូនជឿការប្រកាសដំណឹងល្អដល់សាម៉េចនោះយើងទាំងពីរបានឃើញការអស្ចារ្យនៅក្រុងករិនថូសយើងបានរកឃើញថានរណាជាប្រជារិះរបស់ព្រះនៅក្នុងករិនថូសមនុស្សមួយចំនួនពេលគេបានឮដំណឹងល្អនេះគេនិយាយថាស្គួតមែននេះជាក្រុមមនុស្សដែលស្គួតអស់ទាំងវងមនុស្សបែបនេះគ្មានអវ័យបានកាត់ឡើងនៅក្នុងជីវិតរបស់គេទេប៉ុន្តែពេលគេជឿការប្រកាសដំណឹងល្អអំពីព្រះគ្រីស្ទយ៉ាងសាម៉េចនោះ ត្រឡប់ទៅជាជាស្ដាដ៏អស្ចារ្យមួយដែលអាចផ្លាស់ប្រែជីវិតរបស់គេនេះគឺជាអ្វីដែលអេស្គីលបានរៀននៅក្នុងពេលដែលជាប់ជាឆ្លើយនោះជាង600ឆ្នាំមុនសវៈពលប្រកាសដំណឹងល្អនៅក្រុងកែរិនថូសទៅទៀតអេស្គីលបានដឹងថាពេលលោកប្រកាសដំណឹងល្អដែលព្រះជាម្ចាស់បង្គាប់លោកលោកប្រកាសទៅកាន់ជាអងគឺជាមនុស្សដែលប្រៀបបាននឹងជាអងខ្មោចដែលស្ងួតហួតហែងពេលលោកប្រកាសលោកមិនគិតថាមានអ្វីនឹងកើតឡើងផង លោកមិនទាំងប្រកាសថាឆ្អឹងទាំងនោះអាចរស់ជាមនុស្សបានផងប៉ុន្តែលោកនៅតែប្រកាសពីព្រោះព្រះជាម្ចាស់មានបន្ទូលថាចෝថ្លែងពាក្យរបស់យើងពេលលោកប្រកាសទៅកាន់ឆ្អឹងទាំងនោះលោកក៏ប្រកាសឲ្យមានដង្ហើមផងដែរលោកប្រកាសទៅកាន់វិញ្ញាណលោកសង្ឃឹមលើព្រះជាម្ចាស់គ្រប់ពីលដែលលោកប្រកាសដើម្បីសំប្រែងតាំងនៃព្រះវិញ្ញាណមកលើការអធិប្បាយរបស់លោកហើយពេលនោះប្រជាស្ដារបស់ព្រះអង្គធ្វើការឆ្អឹងទាំងនោះក៏មានជីវិតរស់ឡើង នោះហើយជារូបភាពប្រៀបធៀបនៅក្នុងសេចក្តីជំនាញដ៏អស្ចាររបស់លោកអេសាគីលអំពីឆ្អឹងដ៏ស្ងួតហួតហើយនោះពេលអេសាគីលបានទទួលបេសកកម្មពីព្រះលោកមាននិមិត្តរបស់ព្រះដែលបានពន្យនានៅបីចម្ពោះដំបូងក្នុងកាន់កំពីអេសាគីលនៅក្នុងចម្ពោះទាំងនេះលោកមានអវ័យដែលលោកអ្នកអាចហៅបានថាបុតពិសោតដែលកំពុងជួលមកដល់របស់លោកអេសាគីលអេសាយបានទទួលការត្រ ਹਾ វ នឹងពេស្កកម្មរបស់លោកពេលដែលលោកមានប័ដ្ឋពិសោតនៅក្នុងព្រះវិហារជាលទ្ធផលនៃប័ដ្ឋពិសោតនោះជាលទ្ធផលនៃប័ដ្ឋពិសោតនោះអេសាយទទួលបានពេស្កកម្មឲ្យចេញទៅបំរើព្រះបន្ទូលរបស់ព្រះពេលព្រះជាម្ចាស់សួរថាតើយើងនឹងចាត់អ្នកណាឲ្យទៅអេសាយទូលតបថាទូលបង្គំនៅទីនេះស្រាប់ហើយសូមព្រះអង្គចាត់ទូលបង្គំចុះពេលនោះអេសាយបានទទួលពេស្កកម្មពីព្រះជាម្ចាស់ ខ្ញុំបានហៅការនោះថាការចូលមកចំពោះព្រះនិងការចេញទៅសម្រាប់ព្រះរបស់លោកអេសាយខ្ញុំសូមបញ្ជាក់ឡើងវិញម្ដងទៀតគ្រប់ទាំងភារកិច្ចនិងអ្នកសំនបរបស់ព្រះអស់ចารย์ទាំងនេះនៅក្នុងសញ្ញាចាស់សុទ្ធតែមានบทពិសោធន៍នៃការចូលទៅចំពោះព្រះនិងការចេញទៅសម្រាប់ព្រះអ្នកទាំងនោះមានบทពិសោធន៍ដែលអាចហៅបានថាบทពិសោធន៍នៃការចូលមកចំពោះព្រះហើយអស់អ្នកដែលចូលមកចំពោះព្រះក៏មានบทពិសោធន៍ដែលអាចហៅបានថាบทពិសោធន៍ នៃការចិញ្ចឹមទៅសម្រាប់ប្រុសអស់អ្នកដែលចូលមកចម្បោះវត្តមានរបស់ប្រុសជារិច្ចកាលតែចិញ្ចឹមទៅសម្រាប់ប្រុសមូលហេតុដែលគេចិញ្ចឹមទៅសម្រាប់ប្រុសមានប្រសិទ្ធភាពគឺដោយព្រោះការចូលមកចម្បោះប្រុសមានប្រសិទ្ធភាពសព្ទថ្ងៃអ្នកដែលចិញ្ចឹមបម្រើប្រុសគ្មានប្រសិទ្ធភាពព្រោះគេមិនបានចូលទៅចម្បោះប្រុសភារកិច្ចអ្វីនិងអ្នកសំណប់របស់ប្រុសនៅក្នុងសញ្ញាជះទាំងនោះមានបົດពិសោធក្នុងការចូលមកចម្បោះប្រុស ដែលជួនកាលមានរយៈពេល40ឆ្នាំជួនកាលទៀត80ឆ្នាំដូចជានៅក្នុងករណីរបស់លោកម៉ូសេជាដើមម៉ូសេមានបទពិសោធន៍ក្នុងការជូនមកចំពោះព្រះអស់រយៈពេល80ឆ្នាំនិងបទពិសោធន៍ក្នុងការចិញ្ចឹមទៅសម្រាប់ព្រះរយៈពេល40ឆ្នាំហេតុដូច្នេះហើយបានជា40ឆ្នាំរបស់លោកមានប្រសិទ្ធភាពជាខ្លាំងការចិញ្ចឹមទៅរយៈពេល40ឆ្នាំនោះរបស់លោកជាលទ្ធផលនៃការជូនមកចំពោះព្រះរយៈពេល80ឆ្នាំ នៅខាងចុងស្រេចអធិបាយរបស់លោកអំពីឆ្អឹងដ៏ស្ងួតអេសេគីលប្រាប់យើងថានិមិត្តបានចូលមកឯលោកដើម្បីឲ្យលោកបដូផ្ដាច់ប្រព្រឹត្តតាមពេលព្រះជាម្ចាស់បានប្រទាននិមិត្តមកកាន់លោកអេសេគីលបានទុកដាក់ខ្លួនលោកទៅនឹងនិមិត្តនោះបន្ទាប់មកមានការសម្ដែងអំពីនិមិត្តនោះនៅក្នុងចម្ពោះដំបងនៃកាន់គំពីអេសេគីលអេសេគីលមានបົດពិសោធន៍មួយដែលត្រូវបានពន្យាណេថាអេសេគីលបានមើលឃើញកង់ និមិត្តដ៏អស្ចារ្យអំពីកង់នោះគឺជាបទពិសោធន៍នៃការជួលមកចំពោះព្រះរបស់លោកអេសេគីលម្ដងទៀតហើយខ្ញុំសົບបញ្ជាក់ជូនពីការសង្កត់នេះម្ដងទៀតនៅក្នុងបទពិសោធន៍ខាងវិញ្ញាណរបស់អ្នកសំណប់របស់ព្រះទាំងនេះភៀបពឹស្ដាមានលក្ខណៈផ្សេងផ្សេងគ្នាប៉ុន្តែលទ្ធផលមានភៀបស្រដៀងគ្នាណាស់លទ្ធផលចេញជារពព៌នជាមួយនឹងការចេញទៅគឺចេញទៅជាមួយព្រះហើយចេញទៅសម្រាប់ព្រះ បិសោតរបស់អេសិកៀលនៅក្នុងចម្ពុះ1គឺជានិមិត្តរបស់ព្រះសាឡាមុនចែងថាទីណាគ្មាននិមិត្តប្រជាជននឹងជ្រួលច្របល់ក្នុងគ្រាប៉ុនកិច្ចរបស់អេសិកៀលប្រជាជនយូដាបានបាត់បង់និមិត្តរបស់គេមកអំពីព្រះប្រជាជនយូដាមិនមានក្រុងយេរូសាឡឹមទេពួកគេមិនមានប្រាក់បន្ទូលរបស់ព្រះពួកគេមិនមានព្រះវិហារពួកគេមិនមានកន្លែងថ្វាយបង្គំដូច្នេះអ្នកដឹកនាំខាងវិញ្ញាណក្នុងអំឡុងពេលនោះ ចាំបាច់ត្រូវមាននិមិត្តរបស់ព្រះព្រះជាម្ចាស់បានប្រទានឲ្យអេស៊ីគីលនៅនិមិត្តពីអង្គទ្រង់ក្នុងរបៀប៤ផ្សេងគ្នាទី1អេស៊ីគីលមានប្រសាសន៍ម្ដងហើយម្ដងទៀតថាព្រះបន្ទូលរបស់ព្រះបានមកដល់ខ្ញុំសេចក្តីនោះពិតប្រកបសម្រាប់ជាការនេះទាំងអស់អេស៊ីគីលមានប្រសាសន៍ផងដែរថាព្រះជាម្ចាស់ដាក់ព្រះហោះលើខ្ញុំអេស៊ីគីលត្រឡប់ជាមានលក្ខណៈដាច់ខាតពីព្រោះនៅក្នុងចម្ពុះដំបូង លោកមានប្រសាថាផ្ទៃមេឃបើកចំហហើយខ្ញុំបានឃើញសិរីរងរឿងរបស់ព្រះជាអម្ចាស់អេស៊ីគីលបានឃើញសិរីរងរឿងរបស់ព្រះនៅក្នុងនិមិត្តនិមិត្តរបស់លោកលម្បាក់ក្នុងការបកស្រាយណាស់លោកបានឃើញកង់នឹងសัตว์មានជីវិតរូបភាពនោះមិនមែនជាសัตว์ពិតប្រកបទេតែជាសัตว์មានជីវិតដែលមើលទៅដូចជាសិង្ហជាគោជាមនុស្សនិងជាឥន្ទ្រីនិមិត្តនេះជានិមិត្តរបស់ព្រះ ហើយយើងក៏ឃើញនៅក្នុងកੰគីវិវរណៈផងដែរគឺជានិមិត្តដែលរក្សាប្រជារដ្ឋរបស់ព្រះអំពីសេចក្តីហិនវិនិច្ឆ័យនេះជានិមិត្តដែលព្រះជាម្ចាស់បានប្រទានដល់អេសេគីលដើម្បីឲ្យលោកអាចធ្វើប៉ុន្នាកិច្ចក្នុងគ្រាដ៏លំបាកនោះនិមិត្តនោះត្រូវតែមិនធម្មតាពីព្រោះគ្រានោះមានភាពមិនធម្មតានៅជំពូក1ខ28អេសេគីលមានប្រសាសន៍ថានិមិត្តនោះជារបៀបដែលសិរីរុងរឿង របស់ព្រះជាម្ចាស់បានលេចមកអែលោកជួនដឹកចាំពីអធន័យលំអិតទាំងអស់នោះថាតើកង់មានន័យយ៉ាងណាភ្នែកមានន័យយ៉ាងណាតើเกมរងវងកង់មានន័យយ៉ាងណាសัตว์មានជីវិតមានន័យយ៉ាងណាអ្នកប្រាជ្ញាជាច្រើនជឿថានេះក៏ជានិមិត្តមួយអំពីព្រះជាម្ចាស់ដែលជ្រាបគ្រប់ការទាំងអស់ផងដែរអ្នកប្រាជ្ញាជឿថាភ្នែកនៅក្នុងเกมរងវងកង់តំណាងឲ្យការជ្រាបគ្រប់ការទាំងអស់របស់ព្រះកង់មួយនៅក្នុងកង់មួយទៀតមានន័យថាកង់នោះ អាចទ <laughs> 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 <whe> ៅតាមផ្លូវទាំង like ពីរ <must> ប <be lostwork> <laughs> ានចារិតគ្រឹះនៃនិបទនោះគឺជាការជ្រៀបគ្រប់ការទាំងអស់របស់ព្រះអេសិកៀលជាម្នាក់ក្នុងចំណោមជាការិយពឹតដល់អអស់ចាខ្ញុំសូមបញ្ជាក់ជូនជាថ្មីម្ដងទៀតថាជាការិយដកអអស់ចាគឺអអស់ចាដោយព្រោះអវ័យដែលពួកគាត់ជាក៏ហើយបានខ្លាយជាការពឹតសេចក្តីអធិប្បាយរបស់អេសិកៀលអំពីជាអឹងដ៏ស្ងួតគឺជាសេចក្តីអធិប្បាយដល់អអស់ចាពិតប្រាកដអវ័យអវ័យដែលលោកបានជាក៏អំពីជាអឹងដ៏ស្ងួត បានខ្លាយជាការពិតព្រះជាម្ចាស់ពិតជាបាននាំប្រជាជនយូដាពេលត្រឡប់ពីភៀសជលើយនៅបាប៊ីឡូនវិញព្យាការីជាច្រើនដូចជាម៉ូសេដាវីតហូសេអេសាយយេរេមៀនិងអេសេគីលគ្រប់គ្នាសុទ្ធតែប្រើរូបភាពដើមតម្ពែងបៃជូយើងមានស្ដែងអធិប្បាយអំពីដើមតម្ពែងបៃជូនៅក្នុងកម្មវិធីអេសេគីលជំពូក15ពេលព្រះយេស៊ូវប្រាប់យើងនៅក្នុងយ៉ូហានជំពូក15ដែរថា ខ្ញុំជាដើមទាំងពាំងបៃជូអ្នករលគ្នាគឺជាខ្នែងនោះមិនមែនជាលើកដំបូងដែលសវៈសាសយូដាទាំងនោះបានលើពីការប្រៀបធៀបនោះទេជាការរីជាច្រើនបានប្រាពាកប្រៀបធៀបនោះពេលពួកគេអធិប្បាយពេលពួកគេអធិប្បាយការប្រៀបធៀបនោះពួកគេបាននិយាយការជាមូលដ្ឋានពីរគឺបើគ្មានព្រះជាម្ចាស់បងប្អូនមិនអាចធ្វើអ្វីបានទេហើយបើគ្មានបងប្អូនព្រះជាម្ចាស់ក៏នឹងមិនធ្វើអ្វីឡើយ ព្រះទីមជាចង់ឲ្យលោកអ្នកបង្កើតផលផ្លែអេសេគីលនឹងអធិប្បាយពីស្រីនោះប្រសិនបើគ្មានផលផ្លែនៅតាមគណែងដែលជាលោកអ្នកនោះបើគ្មានផលផ្លែលោកអ្នកទៅជាអិតប្រយោជន៍សោះអេសេគីលខ្លែងថាដើមណាដែលមិនបង្កើតផលផ្លែនោះគ្មានប្រយោជន៍សោះគួរបំនាំនៃដើមនិងគណែងទំពាំងបាយជូរគឺបង្កើតផលផ្លែការប្រៀបធៀបអំពីដើមទំពាំងបាយជូរនិងគណែងទំពាំងបាយជូរ គឺជ we'll ាសេចក្តីអធិប្បាយដ៏អស្ចាររបស់ជាការីអេស ிக ៀលអស់ម៉ងតោះហើយជ្រាបលាជួបគ្នាពេលក្រោយសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកយើងខ្ញុំមានសេវភៅមេរៀនចែកជូនលោកអ្នកដល់គិតថ្លៃសូមຕິດຕໍ່ជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាពន្យកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581 នំពេញ៣កម្ពុជាសូមព្រះជាម្ចាស់ប្រទានពរ